ចឹងមិនកណាគ្រូព្រះអង្គស្ម័គ្រចិត្តអង្គុយរៀនចឹងហើយសុំឲ្យចេញពីកន្លែងហ្នឹងវិញទៅនៅតែចង់រៀនធម៌ចឹងដដែលទេណាក៏មកដេញលឺអាកៀងមកមុខឲ្យជូឯងទៅវាមិនកើតអើវាមានអឆន្ទៈពីព្រោះវាកើតចេញពីឆន្ទៈរបស់យើងហ្នឹងហើយហើយសំខាន់ព្រះអង្គស្រាវជ្រាវខ្លួនឯងកណាបរៀនប៉ុណ្ណេះវាមិនមែនសពគ្រប់ទេប៉ុន្តែបង្ហាញកន្លឹះចឹងទៅអើវាមានថ្នាក់រៀនចឹងទៅប៉ុន្តែធាតពិតប៉ុណ្ណឹងមិនអាចចេះទេទល់តែស្រាវជ្រាវខ្លួនឯងទៀតដូចនិយាយមិញចឹងឥឡូវហ្នឹងកំពុងតែជួបជុំធម្មកថាលោកអ្នកទេសទេសដែលចង់ជួយសាសនានឹងពិតប្រាកដអ្នកលះបង់ពិតប្រាកដហ្នឹងរួមជាសមាគមគ្នាហើយនឹងសុំច្បាប់ទៅមហាផ្ទៃឲ្យត្រឹមត្រូវមិនឲ្យគេថាយើងខុសច្បាប់ឲ្យលោកធ្វើរួចហើយចុះលក្ខន្តិកៈហ្នឹងមិនមែនថាឲ្យតែចេះទេសនាចូលបានទេអត់ទេពេញលក្ខណ្ឌត្រូវចេះអីវិន័យត្រូវចេះអីប្រសូតហ្នឹងយ៉ាងហោចត្រូវចេះអីអភិធម្មត្រូវចេះអីហើយបើមិនចេះយើងដាក់ឲ្យរៀនមានឯកសារឲ្យរៀនរៀនឲ្យមានវគ្គសិក្ខាសាលាមួយអាទិត្យអីទៀតខ្ញុំលទៅណាឲ្យសួរទៅនឹងឲ្យប្រឡងប្រឡងជាប់បានឲ្យងាយជាធម្មកថាព្រោះឥឡូវវាសម្បូរធម្មកថាគីមីណាមានធម្មកថាគីមីច្រើនមែនណាញញុំធ្លាប់ឮតែមកអាហារគីមីទេអាហារគីមីវាប៉ះពាល់តែរាងកាយទេតែបើធម្មកថាគីមីប៉ះពាល់ដល់ផ្លូវចិត្តហ្នឹងនេះកើតមុតសគឺទិដ្ឋិនេះវែងប្រជាជនអស់វែងអ្នកស្ដាប់អស់ធម្មកថាគីមីយល់ហ្នឹងធម្មកថាគីមីអត់រៀនទេឡើងធម្មកថាក៏ដូចតំណាំដែលយើងដាំឆាប់យកទៅលក់ពេកអញ្ចឹងគឺมันឆ្លងកាត់ការស្រាវជ្រាវมันឆ្លងកាត់ការរៀនសូត្រហើយឡើងទៅទេដែលអត់ចេះហ្នឹងឯងធម្មកថាគីមីខូចសុខភាពអ្នកណាស្ដាប់នៅនឹងខូចសុខភាពខូចវិលអស់យាយលោកគាត់វិលអាត្មាដោះស្រាយសំណួរតាមវិសុអីគាត់មិនមែនសួរតែអាត្មាមួយទេគាត់សួរអង្គនេះគាត់សួរអង្គនោះទីបំផុតឆ្កួតបណ្ដោយចុះឲ្យចម្លើយមកវាអត់ដូចគ្នាណាមិនដឹងណាចេះគាត់ប្រកាសបើឆ្លើយទៅសើតែអញ្ចឹងអីស្មានរហូតមិនងាយហ៊ានឆ្លើយថាអត់ចេះទៀតអញ្ចឹងបានមេរៀនដំបូងដែលរៀនឆ្លើយត្រូវរៀនឆ្លើយថាអត់ចេះអាហ្នឹងមេរៀនដំបូងអត់ច្បាស់គឺអញ្ចឹងបានថាទៅអាមេរិកកន្លែងមួយថ្មប្រកាសបើកឲ្យសួរមកសេរីសំណួរធ្លាក់ពីលើមេក៏មិនខ្លាចដែរដាក់អញ្ចឹងចង់អូបណ្ឌិតមកសួរទៀតក៏អត់ខ្លាចដែរបើកមកសេរីកុំភ័យខ្លាចថ្មដួលសាកមើលទៅហើយសំណួរដែលស្រួលងាយជាងគេគឺសំណួរដែលអាត្មាអត់ចេះនឹងដោះស្រាយរួចទៀតថានឹងថាអត់ចេះទេចប់នឹងហើយឥឡូវនេះគេល្បីថាលោកគ្រូសាស្ត្រាចារ្យប៉កែណាព្រោះអ្នកខ្លះគេប៉កែឆ្លើយតែសំណួរចេះលោកប៉កែឆ្លើយទៅអត់ចេះក៏ឆ្លើយរួចទៀតចាអត់ចេះថាអត់ចេះទៅមានស្អីមានណាមកតាមរស់រឿងស្អីវាចប់ធ្វើអត់ចេះនឹងហើយកុំឲ្យគេងវែងមិនចឹងហ្នឹងហើយហើយទៅកាលណាយើងកន្លែងណាយើងចេះយើងឆ្លើយមានន័យថាច្បាស់ហើយគេយកជាការបានហើយរឿងប្រាប់គេការពិតគ្មានខ្លាចប្រាប់ឯងថ្ងៃមុនគេសួរអាត្មាថានៅប៉ុស្តិ៍វិទ្យុប៉ុស្តិ៍វិទ្យុបញ្ញាសាស្ត្រថ្ងៃមុននេះគេសួរអាត្មាថាព្រះអង្គបញ្ញត្តិរឿងចូលវស្សាហ្នឹង
នៅក្នុងឆ្នាំទីប្រមាណពីការត្រាស់ដឹងអញ្ចឹងឆ្លើយលើកទី1ថាអត់ចាំទេចាំស្អែកចាំឆ្លើយចាំសងវិញអាត្មាទេមកសួរលោកនោះណែហើយព្រះអង្គមានសុភាពព្រះអង្គអីលោកមើលទៅអគ្គចិត្តតោលោកជួយមើលទៅដល់តែគេសួរហ្នឹងថាឡើងវិញពេលថ្មចូលមកថាថ្ងៃមុនជាពាក់ឥឡូវសងប៉ិនបានមើលខ្លួនឯងទេទេទៅសួរកូនចៅទេហ្នឹងហើយលោកប្រាប់ថាក្រោយវសាទី3លោកថាមកអញ្ចឹងមិនបានតន់ឃើញខ្លួនឯងឆ្លើយចាំខុសរឿងលោកនេះអ្នកខុសចាំបាច់យកទៅឆ្លើយធ្វើលយខ្លួនឯងធ្វើអីសំខាន់យើងស្មោះត្រង់ឆ្លើយចាំហើយមានតើអន់អីនឹងប្រាប់ការពិតរៀនស្មោះត្រង់ដំបូងទៅរៀនស្មោះត្រង់ចេះថាចេះមិនចេះស្ដាប់គេមិនចេះសួរគេអីស្មានទៅសួរអញ្ចឹងអង្គណាស់ទៅមកសួរដែរគុណណាស់ទៅមកសួរដែរបើលោកមិនចេះឲ្យទៅជួយមើលឲ្យជួយស្រាវជ្រាវមើលមកពីគ្រូក្បាលយើងប៉ុណ្ណឹងអាណាទៅផ្ទុកអស់មិនចែកគេសួរខ្លះមែនទេរឿងស្រួលមិនចង់ចង់តែពិបាកតែធ្វើខ្លួនចេះល្ងងតាមតាន់ហ្នឹងញាតិញោមរៀនធ្វើអត់ចេះខ្លះបានទេរៀនធ្វើអត់ចេះខ្លះទៅណានិយាយអីក៏ដោយកុំធ្វើខ្លួនចេះពេកយល់ណា